ស្រីណាដេតចាលុយខ្ទង់លានដុល្លារសាងផ្ទះស្វាគមន៍អនាគតកូនក្រមុំ ច្រើនឆ្នាំប្រឡូកក្នុងវិស័យសិល្បៈតារាសម្ដែងប្រជុំមុខប្រចាំប៉ូលីស៣ថៃគឺណាដេតមានក្តីស្រមៃមួយគឺលោកមានគម្រោងចង់សង់ផ្ទះមួយកន្លែងសម្រាប់រស់នៅជួបជុំគ្រួសារហើយបើតាមដឹងគម្រោងនោះលោកត្រៀមសន្សំលុយប្រហែលជាជាង 4,000,000 ដុល្លារសហរដ្ឋអាមេរិកឯណោះមានរឿងសម្ងាត់មួយទៀតនៅពីក្រោយការចំណាយលុយក្បែរ 1,000,000 ដុល្លាររបស់ណាដេតក្នុងការសាងសង់ផ្ទះវិឡាដ៏ធំស្គមស្កៃជូនគ្រួសារក៏មានការលើកឡើងថាដើម្បីស្វាគមន៍យាយាចូលមករស់នៅនាពេលអនាគតផងដែរព្រោះថាកន្លងមកណាដេតធ្លាប់ប្រកាសក្តីហៅថាកូនក្រមុំរបស់លោកគឺជាយាយាតែម្នាក់គត់នេះគឺជាផ្ទះរបស់ណាដេតដែលចំណាយលុយខ្ទង់ 1,000,000 ដុល្លារដើម្បីទទួលស្វាគមន៍កូនក្រមុំ